ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសង្គ្រោះនឹងជម្រាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 94.5 ជាទីស្រឡាញ់នៅពេលនេះផងនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាច់ជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងភាពរន្ធត់នៃការដែលព្រះយេស៊ូវយើងមកយកកំណើតចំណុចបន្តនេះគឺតាក់ទងជាមួយនឹងចំណុចទី1ការដែលទ្រង់មកយកកំណើតជាមនុស្សមានន័យថាយើងរស់នៅក្នុងលោកីយ៍តែមិនមែនជារបស់ផងលោកីយ៍ទេដោយដែលព្រះយេស៊ូវបានអធិដ្ឋានសម្រាប់ពួកសាវកទ្រង់ថាទូបង្គំមិនទូសូមឲ្យយកគេចេញពីលោកីយ៍ទេគឺសូមឲ្យទ្រង់រក្សាគេឲ្យរួចពីសេចក្តីអាក្រក់វិញគេមិនមែនជារបស់ផងលោកីយ៍ដូចជាទូបង្គំក៏មិនមែនជារបស់លោកីយ៍ដែរហើយនិយាយម្យ៉ាងទៀតថាយើងសង្វាតរោគភិបរិសុទ្ធនៅក្នុងជីវិតរស់នៅរបស់យើងតាមរយៈការស្ដាប់បង្គាប់និងការលះបង់ទោះបីជាយើងកំពុងតែរស់នៅក្នុងទីក្រុងរបស់យើងក្បែរអ្នកជិតខាងនិងនៅក្នុងគ្រួសាររបស់យើងក៏ដោយចំណុចទី2ការដែលព្រះយេស៊ូវយើងមកយកកំណើតជាមនុស្សមានន័យថាយើងស្វែងរកឱកាសដើម្បីនឹងលះអាឡ័យខ្លួនឯងការលះអាឡ័យខ្លួនឯងមិនមែនជាចំណុចមួយដែលវប្បធម៌របស់យើងចូលចិត្តនិយាយនោះទេប៉ុន្តែវាជាចំណុចផ្ដើមនៃការដែលគ្រីស្ទបរិស័ទលូតលាស់ក្នុងគំនិតរបស់ព្រះគ្រីស្ទនៅពេលដែលព្រះយេស៊ូវបានយកមកយកកំណត់ជាមនុស្សព្រះអង្គបានស្ម័គ្រព្រះទ័យលះអាឡ័យខ្លួនឯងចេញពីភាពភ័យខ្លាចចេញពីអភ័យឯកសិទ្ធិនៃភាពជាព្រះរបស់ទ្រង់ឲ្យត្រូវគេមើលងាយហើយសម្លាប់ទ្រង់ទ្រង់បានធ្វើបែបនេះព្រោះទ្រង់ចង់សង្គ្រោះយើងហើយទ្រង់បានជ្រាបថាដើម្បីសម្រេចការសង្គ្រោះយើងបានគឺត្រូវតែបំពេញតម្រូវការនៃភាពបរិសុទ្ធរបស់ទ្រង់យើងមិនអាចបំពេញភាពបរិសុទ្ធនោះបានទេដូច្នេះហើយបានជាទ្រង់បំពេញចំនួនយើងយើងក៏ត្រូវតែមានគំនិតដូចទ្រង់ដែរកុំឲ្យធ្វើអ្វីដោយទាស់ទែងគ្នាឬដោយសេចក្តីអំនួតឥតប្រយោជន៍ឡើយតែចូលរាប់អានគេឲ្យលើសជាងខ្លួនដោយចិត្តសុភាពវិញយើងលះអាឡ័យខ្លួនឯងដើម្បីស្រឡាញ់អ្នកដទៃចំណែកចំណុចទី3ការដែលព្រះយេស៊ូវបានយកមកយកកំណត់ជាមនុស្សមានន័យថាយើងមិនស្រឡាញ់លុយព្រះជាម្ចាស់ជាបុគ្គលដែលមានជាងគេនៅលើចក្រវាឡទាំងមូលអ្វីៗទាំងអស់សុទ្ធតែត្រូវបានបង្កើតឡើងដោយទ្រង់តាមរយៈទ្រង់និងសម្រាប់ទ្រង់ប៉ុន្តែនៅពេលដែលទ្រង់ទតមើលមកលោកីយ៍នេះហើយសម្រេចថាទ្រង់ត្រូវប្រសូតនៅក្នុងគ្រួសារណាមួយនោះទ្រង់បានសម្រេចទៅប្រសូតនៅក្នុងគ្រួសារដ៏ក្រលំបាកនៅពេលដែលលោកយូសែបនិងនាងម៉ារីបានទៅព្រះវិហារនៅក្រោយពេលដែលព្រះយេស៊ូវបានប្រសូតមកនោះគឺលោកលូកាបានសរសេរទុកថាលោកដល់ពេលកំណត់ការត្រូវញែកចេញជាបរិសុទ្ធតាមក្រឹត្យវិន័យរបស់លោកម៉ូសេនោះក៏នាំយកព្រះអរោះទៅឯក្រុងយេរូសាឡឹមដើម្បីថ្វាយដល់ព្រះអម្ចាស់ហើយនឹងថ្វាយយ៉ាញ់បូជាតាមសេចក្តីដែលបានកត់ទុកក្នុងក្រឹត្យវិន័យរបស់ព្រះជាម្ចាស់គឺថាលោកមួយគូឬព្រៀបចំទៅពីរនោះហើយជាអ្វីដែលនាងម៉ារីបានយកទៅថ្វាយទោះបីជាព្រះយេស៊ូវមានទ្រព្យសម្បត្តិដ៏មហិមានៅលើលោកីយ៍នេះក៏ដោយក៏ទ្រង់នៅតែបានសម្រេចទៅយកកំណត់នៅក្នុងគ្រួសារដែលមិនមានលទ្ធភាពក្នុងការយកយ៉ាញ់បូជាដ៏សាមញ្ញបំផុតទៅថ្វាយព្រះចូលកុំឲ្យយើងស្រឡាញ់ទ្រព្យសម្បត្តិឡើយអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទី plovpit តាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទី plovpit សន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ